ដោយយល់ឃើញថាក្នុងការសរសេរសារដីកានេះអង្គជំនុំជម្រះយល់ពីភាពចាំបាច់របស់សាធារណជនដែលមិនធ្លាប់បានទទួលការបណ្ដុះបណ្ដាលលើវិស័យច្បាប់ ដើម្បីយល់នឹងឲ្យតម្លៃលើខ្លឹមសារនៃអត្ថន័យនៃសារដីការបស់ខ្លួនចៅក្រមអង្គបូរេជំនុំជម្រះបានកត់សម្គាល់ឃើញថាសាធារណជនមានការចាប់អារម្មណ៍យ៉ាងខ្លាំងលើកិច្ចដំណើរការនីតិវិធីរបស់អង្គបូរេជំនុំជម្រះដូច្នេះយើងសរសេរសារដីការនេះក្នុងទម្រង់មួយ ដើម្បីការឆ្លើយតបទៅនឹងភាពចាំបាច់នេះដូច្នេះអង្គបូរេជំនុំជម្រះសម្រេចដូចខាងក្រោមជំពូក1សេចក្តីផ្ដើម1អង្គបូរេជំនុំជម្រះយោងទៅលើរបាយការណ៍ដែលត្រូវបានពិនិត្យនិងអនុម័តកាលពីថ្ងៃទី19ខែវិច្ឆិកាឆ្នាំ2007 ស្តីពីការពិនិត្យមើលលើនីតិវិធីអង្គច្បាប់និងអង្គហេតុក្នុងសំណុំរឿងនេះរបាយការណ៍នេះគឺជាផ្នែកមួយនៃសារដីការនេះនឹងមានភ្ជាប់មកជាមួយក្នុងឧបសម្ព័ន្ធ2កាលពីថ្ងៃទី15ខែវិច្ឆិកាថ្ងៃទី20ខែវិច្ឆិកានិងថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2007 អង្គបូរេជំនុំជម្រះបានបើកសាវនាការជាសាធារណៈខ្លះនិងជាសម្ងាត់ខ្លះ3មុនថ្ងៃសាវនាការអង្គបូរេជំនុំជម្រះបានទទួលសំណុំរឿងប៉ាល់គឺធ្វើបច្ចុប្បន្នភាពអាចទទួលយកបានលើបណ្ដឹងអន្តរ 4កាលពីថ្ងៃទី23ខែសីហាឆ្នាំ2007សហមេធាវីរបស់ជនត្រូវចោទបានប្រកាសប្តឹងអន្តររបស់ខ្លួនតាមដីការបង្គាប់របស់ក្រឡាមជីនយុចុះថ្ងៃទី4ខែកញ្ញាឆ្នាំ2007អង្គបូរេជំនុំជម្រះបានអនុញ្ញាតឲ្យសហមេធាវីដាក់សារណារបស់ខ្លួនក្នុងរយៈពេល15ថ្ងៃ ចាប់ពីថ្ងៃទទួលបានការជូនដំណឹងអំពីដីកានេះសហមេធាវីបានដាក់សារណាប្តឹងអន្តរនេះនៅថ្ងៃទី5ខែកញ្ញាឆ្នាំ2007ពលគឺសារណានេះបានដាក់ជូនអង្គបូរេជំនុំជម្រះក្នុងធរៈវេលាកំណត់ដូច្នេះបណ្ដឹងអន្តរនេះគឺអាចទទួលយកបាន 5សហប្រេញ្ញាបានសុំឲ្យអង្គបូរេជំនុំជម្រះ ពន្យល់ថាតើថេរវេលាកំណត់រយៈពេល 30 ថ្ងៃដោយដែលបានចែងក្នុងវិធានទី 75 នៃវិធានផ្ទៃក្នុងរបស់អង្គជំនុំជម្រះវិសាមញ្ញនោះគឺសំដៅទៅលើថេរវេលាកំណត់សម្រាប់ដាក់សារណាអន្តរតមូលឬគ្រាន់តែថេរវេលាកំណត់សម្រាប់ការប្រកាសជូនដំណឹងអំពីបណ្ដឹងអន្តរ អង្គបូរេជំនុំជម្រះមិនធ្វើការបកស្រាយលើវិធានទាំងនេះជាទូទៅទេលើកលែងតែមានការចាំបាច់ត្រូវបកស្រាយដោយសារមានការតវ៉ាពីភាគីឬផលវិបាកផ្សេងៗដែលអាចកើតមានឡើងពីការមិនបានបកស្រាយវិធានទាំងនេះប៉ុន្តែក្នុងករណីនេះភាពស្រពិចស្រពិលក្នុងការបកស្រាយវិធានលែងជាបញ្ហាហើយ នៅពេលដែលអង្គបូរេជំនុំជម្រះបានទទួលយកការប្រកាសអំពីបណ្ដឹងអន្តរជំពូក3ប្រភេទនៃបណ្ដឹងអន្តរ6សេចក្តីសម្រេចឃុំខ្លួនបណ្ដោះអាសន្នរបស់សហចៅក្រមស៊ើបអង្កេតត្រូវបានធ្វើឡើងដោយអនុលោមតាមវិធាន 63(2)នៃវិធានផ្ទៃក្នុងដែលបើកផ្លូវអន្តរស្របតាមវិធាន 63.4
nay vi thien tai khnong ni tu ong bo re chumnung da prophet nay bandang atau ni man mien chai khnong vi thien tai khnong te duchno hai ong bo re chumnung chumre trau tae samrach tha tae trau pinat ka khom khluon mdo asan lang veng mdo tiet ru tha tae ong bo re chumnung chumre chop kat tap kach trau bicharna tam hat phol Đại miên khả nông xa rà rộp bọc phía kì bà đăng ở tờ. Phạm phì, khả nông cách bà rộng phiền rộ viên ông ca sạp dì chết, nâng ở rìa ra tha bì ba Campuchia, đẹp tôn nâng ca cắt sạch đầy krom cho bà Campuchia, nâu ở krat kâm đại ban bà phất làng, khả nông ổng lông phê lên nây rộp bọc Campuchia bà chia thập cháy. Đại ban an ông mát ca bì thay tì bà mùi khai mì thô na chân nam bì bọn bấy, Nâng chấp áp sẽ đầy bí ca băng cát ông chùm nôn chùm rèo vi xa mạnh khả nông tù la ca ca mạch chía. Đại ban an ở mát ca bị thay tìm ở phây bàm bí khai tù la chân nam bí bọn buồn. Mần miên bót bà nhạt trẻ lẹ nà muối. Chai anh ông bí ca bà đăng ở tàu bà trang năng đầy ca không khuôn mặt đỏ xón ở rộp bó xa chai khám xùm kết lời. Mẹ tra đọc bí chọc mùi. Này khách bàm bíng chai anh nhàng chấp bạc hà. Nị tê vị thi trâu. Anh làm tạm cho bác Campuchia. Đói lại, vì thiên tây khả nông, miền tranh chỉ bắt bằng nhát cho bác lọt. Nông ca bác đo sức, ai bác đăng ở tớ, lơ đề ca không khuôn mặt đo sòn. Đói đăng thả khả nông khám đi tây vị thi, phụng tuân nây bà rê chia nà chạy Campuchia, miền tranh nhằm bị bắt bằng nhát đẹp tông nâng sạp phía sớp xùa. Ông bà rê chung nông chung nè, bằng bình tuân nây tì chia sạp phía sớp xùa ní, nơi khả nông ông chúng nôn chúng ra vị xa mạnh khả nông tù la ca Campuchia. Được chân này, rồi biếp đại ông bố rê chúng nôn chúng ra đo sài bản đăng ở tàu lưu đề ca không khuôn bản đo xa nút cứ an vọt tam ni tê vị thi đôi miền trai khả nông cần thi tì buôn ca sớp xua miệt tê ca tì pi sớp phía sớp xua. Miệt ra bia rơi mà phây bia rơi hốc sắp mùi ca bình nất lưu ni giá đập hiếp nây ni tê vị thi. Nơi rõ phê đại ban đã tuôn bằng đằng, xa phía sớp xua bị nứt mơ, bị ní giá đập hiếp nây ní tệp thi, nâng ca bà phất tâu đò lô nây ní tệp thi nì. Cả ná bị nứt khơi miên mù hẹt nây mô cập hiếp, xa phía sớp xua ai chát tốc tha mô cập hiếp đòi ai ánh nây ní tệp thi chàng mù rưu phân nây nà mùi. Xa phía sớp xua trâu thơ đôi mù, Đại miên trai khả nông miệt ra bia rơi bạch sập, ăn ụp hiếp nây mô cập hiếp nây cọm nì. Miệt ra bia rơi hốc sập bì, cách nây ca sớp xua bằng thèm. Sập phía sớp xua ai bằng cóp ai thua cách sớp xua bằng bênh bằng thèm, tam đại luôn dô khơn tha miên bà giỏi. Đám bây bằng bênh cách nì, sập phía sớp xua trời chắc trăng sả ma chức mà nẹ rộp bò sập phía, rư co trái cọm sớp xua mà nẹ. Đại khuôn bà côn ông nai ai. Trái khóm đại tổ tuôn phía ra cách sớp xua bằng bình nút. Bà rơ bà ông nai ở rộ bà trái khóm sớp xua nơi khả nông phụng đàn gom nót đòi sở phía sớp xua. Cá na cách sớp xua trái bàn bằng bình rôi hai xong nông rương nây ni tê vị thi trái dương mộc đồng có trúc nơi kà dạ lai kà làm chi nây sở phía sớp xua. Bà thiên sở phía sớp xua Cảm nót cả bà chết nây sao nà ca thăm mấy bọt bà nhát nây mẹ tra bia rơi hà sập bẩm buôn nây cọm ní trời dâu mọc an vọt. Bà an vị thiên tây khả nông nông mẹ tra tiàng ní khả nông cọm ní tây vị thi bùm tuôn ông bố rê chùm nông chùm rè trời bì nứt lang vinh lơ đề ca không khuôn mặt đo xón đòi bì nứt mơ lơ cò Nhi tế vị trí tiền lai ở rộp bò xa hạ trái khóm sư bằng kết môn pêl chanh nị ká. Khó, ká prơ chan tiên nụ sứt ở rộp bò xa hạ trái khóm sư bằng kết. Đài là nôm tật đo ká vị trà rà lưu ká prơ prah vị thiên học sập bay bay nây vị thiên tây khăn ống. Cơ, phiếp cực kron nây ong hét nàng bay tiên sẽ kết đây xoan nị than tam vị thiên học sập bay bay nây vị thiên tây khăn ống. Khó, Ta ca lạc tế xa đại prơ chìa mù thàn khả nông ca chanh đề ca không khuôn mặt đo xoắn nơi miên át thịp hiếp nơi lai rư nếp bên phà chạy bọn ní. Nâng ngơ bánh hạ đọt tây tiết đập xanh tiết đai mần toàn bàn đọt xoay nâng cam vật thô nây mù hạt chồng bong nây mần đăng ở tờ.
ចំពោះ 4 ការពិនិត្យលើនីតិវិធីរបស់សហចៅក្រមស៊ើបអង្កេតមុនការចេញដីកា 9 អង្គបរិយាជំនុំជម្រះបានពិនិត្យថា តើសហចៅក្រមស៊ើបអង្កេតបានរំលឹកដល់ជនត្រូវចោទពីសិទ្ធិនៅស្ងៀម មិនឆ្លើយនឹងសំណួរនៅគ្រប់ដំណាក់កាលនៃកិច្ចដំណើរការនីតិវិធីដែរឬអត់ ដោយមានចែងក្នុងវិធាន 21 1 ខដែលវិធាននោះចែងថា ជនណាដែលត្រូវបានសង្ស័យឬត្រូវបានចោទប្រកាន់ត្រូវចាត់ទុកថាគ្មានទោសដរាបណាពីរដ្ឋភាពរបស់គេមិនទាន់ត្រូវបានរកឃើញ ជននេះមានសិទ្ធិទទួលដំណឹងអំពីបទល្មើសដែលចោទប្រកាន់មកលើខ្លួន នៅមានមេធាវីការពារតាមការជ្រើសរើសរបស់ខ្លួន ហើយនៅក្នុងគ្រប់ដំណាក់កាលទាំងអស់នៃកិច្ចដំណើរការនីតិវិធី ត្រូវផ្ដល់ព័ត៌មានដល់ខ្លួនពីសិទ្ធិនៅស្ងៀមមិនឆ្លើយតប 10 យើងឃើញច្បាស់ថាជនត្រូវចោទត្រូវបានគេប្រាប់អំពីសិទ្ធិនៅស្ងៀមមិនឆ្លើយតប តែនៅពេលចាប់ផ្ដើមសវនាការបឋមដែលគាត់បានចូលរួមតែប៉ុណ្ណោះគាត់មិនត្រូវបានគេប្រាប់ពីសិទ្ធិនេះមុនពេលសវនាការតទល់គ្នាឬការសួរយកចម្លើយណាមួយទេបញ្ហានេះអាចចោទជាសំណួរមួយថាតើឃ្លាដែលសរសេរថានៅគ្រប់ដំណាក់កាលទាំងអស់នៃកិច្ចដំណើរការនីតិវិធីគេត្រូវប្រាប់ជនត្រូវចោទពីសិទ្ធិនៅស្ងៀមមិនឆ្លើយតបនោះ មានន័យយ៉ាងណាប្រសិនបើសហមេធាវីរបស់ជនចោទមិនបានប្រាប់ទៅតុលាការបន្ទាប់មកអង្គបរិយាជំនុំនេះបានសួរសំណួរហើយថាសហមេធាវីយល់ឃើញថាសហចៅក្រមស៊ើបអង្កេតបានគោរពទៅតាមវិធាននេះដោយបានប្រាប់ជនត្រូវចោទពីសិទ្ធិរបស់ខ្លួនក្នុងអំឡុងពេលសវនាការបឋមដែលជាចំណុចចាប់ផ្ដើមដំណាក់កាលស៊ើបអង្កេត សហមេធាវីមានវត្តមាននៅក្នុងសវនាការក៏ដូចជានៅពេលសួរចម្លើយនីមួយៗទៅលើជនត្រូវចោទហើយជនត្រូវចោទនោះបានដឹងពីសិទ្ធិនៅស្ងៀមមិនឆ្លើយតបក្នុងពេលសវនាការនិងការសួរយកចម្លើយទាំងនេះទេនោះអង្គបរិយាជំនុំជម្រះក៏សម្គាល់ឃើញថាជនត្រូវចោទបានប្រើសិទ្ធិនេះក្នុងពេលសវនាការនិងការសួរយកចម្លើយ ហើយជនត្រូវចោទក៏បានស្ម័គ្រចិត្តផ្ដល់ចម្លើយជាលិលាអសរជូនទៅសហចៅក្រមស៊ើបអង្កេតដែរ បន្ទាប់ពីអង្គបរិយាជំនុំជម្រះបានសួរសំណួរសហមេធាវីក៏បានបញ្ជាក់ច្បាស់ផងដែរថាខ្លួននឹងមិនស្នើសុំមុខភាពនៃដំណើរការនីតិវិធីដែលត្រូវធ្វើការពិចារណាមុនការបង្ហាញនៅជំហររបស់ខ្លួននោះដែរដូច្នេះហើយអង្គបរិយាជំនុំជម្រះយល់ថា ជនត្រូវចោទបានបោះបង់នៅការតវ៉ាតាក់ទងនឹងកំហុសឆ្គងនៃនីតិវិធីហើយដោយពិចារណាលើការលក្ខណៈនេះអង្គបរិយាជំនុំជម្រះយល់ឃើញថាมันមានប្រយោជន៍អ្វីត្រូវធ្វើការជំនុំជម្រះលើបញ្ហាតាក់ទងនឹងអត្ថន័យនៃឃ្លាដែលសរសេរថានៅគ្រប់ដំណាក់កាលនៃនីតិវិធីគេត្រូវប្រាប់ជនត្រូវជាប់ចោទពីសិទ្ធិនៅស្ងៀមមិនឆ្លើយតប ដោយមានចែងក្នុងវិធាន 21 មួយទៀតនោះទេ 11 អង្គបរិយាជំនុំជម្រះបានបន្តពិនិត្យបន្ថែមទៀតថាតើជនត្រូវចោទមានមេធាវីការពារក្តីតាមជំរឹះរបស់ខ្លួនដោយដែលមានចែងក្នុងវិធាន 21 មួយខដែរឬទេក្នុងកំណត់ហេតុរបស់សហចៅក្រមស៊ើបអង្កេតជនត្រូវចោទបានបញ្ជាក់ច្បាស់ថា ខ្លួនត្រូវការជំនួយពីមេធាវីអន្តរជាតិនិងមេធាវីជាតិដោយមានចែងក្នុងវិធាន 22 ទោះបីកំណត់ហេតុនៃសវនាការតទល់គ្នាមិនបានបញ្ជាក់ច្បាស់ក៏ដោយសហមេធាវីនិងសហប្រេញ្ញាបានបញ្ជាក់ប្រាប់អង្គបរិយាជំនុំជម្រះច្បាស់ថាមេធាវីអន្តរជាតិមានវត្តមាននៅពេលនោះហើយមេធាវីនោះត្រូវបានអនុញ្ញាត ឲ្យការពារជនត្រូវចោទតាមរយៈមេធាវីជាតិដូច្នេះហើយសិទ្ធិរបស់ជនត្រូវចោទត្រូវបានគោរពហើយក៏គ្មានការតវ៉ាអ្វីចំពោះបញ្ហានេះដែរ
Apie, ong bore chumnung chumre, san than tha, man mien ka rum lop, lue kul ka kru, nay vithien ti ma pay mui khao te, hai sa ha cha krom sum ket, ko ban an wat tam ni te vithi tam tru, mun ka chen di ka khum kluon, man da san dai. Chung puk pram, ka pro chan ti nu sat, ro bo sa ha cha krom sum ket, dai nom da dal ka picharna, dal ka pro vithien hok sa bay bay. Bay Saha mê tư vi ban luk lang nơi tân hay co chê churn. Knong sarna ro bok luôn. Lam bay pun yol ta. Had away ban chê ka kum kang chim pram bay chnam munu. Chê ka rum lop tân ng bát bay nhát. Nay chabab kambichia dai pet pon. Nung chabab sít munu chê thơm mìn. Mitra bun bun nay katika sinya on that chit sday bì sít borot nung sít nyo bay. Nung đào dương từ lưu dốt xa ông bí thức sử đây này ca rùm lốp lưu đồng nào ca này tệp thị. Sở hạ mê thử bí bàn đã sử đây xoắn than thả. Ở dạ bên này ca khôn khuôn môn ni. Ai cho bẹp bọn nâng sát bàn tổ lá ca. Đại là tổ tuôn bẩn trúc chùm nôm chùm rẽ. Rương cái đây bà chụp bọn ni. Khả nông này ni sở hạ mê thử bí xoắn than thả. Ca khôn khuôn bì môn nu. Miên ở thị bồ lê ràng. Lưu ca prơ chan tiên ưu sứt đôi miền trai anh khăn ông vị thiên học sập bay bay nay vị thiên bay khăn ông. Đàm bay ca bị chà na lưu đề ca khôn khuôn mặt đò xoắn khăn ông cách đàm nà ca ni tìm thi nở mốc ông chùm nè vị sầm anh nông tổ la ca ca bị chiến đi. Sở hạ bà rê nhà ban chùm toa tay nâng toàn hay co chàng đi. Đôi đại ban riêng rộp khăn ông rộp bài ca rộp bọc luôn. Nơi khăn ông sạch đây xâm rạch rộp bọc luôn, xã hạ trái khám xâm kết bàn dô khương thà, luôn màn miên xâm mặt cách bị nứt đờ lơ nứt cha nụ cô lập hiếp, nây ca không khuôn bị môn mậu lơ chôn trao trao nụ lời. Ông bồ đê chùm nông chùm rè, dô khương thà, vì chìa ca xóm xóm, đã trao bị nứt bánh hà ní, đào dô khương thà ní, chìa hai thol chạy lẹ môi, nây bần đăng ở trở. Đó buồn. Mitra from Boon Lake at the Casina on that jet day be set for rot and sent you by China. Mui Chun Krop Roop means set means a ray peep, Nung Son is up to a cloon. Kmin on Amnet, throw chap loon. Rue Kum Cloon, Tam and Puchat Man Lai. Kmin Chun Amnet, throw dog hold, say ray peep ban, ban lie, look lane, time mean head pal. Nâng sớp tam nị tế vị thi đại miên trái khăn nông cho bạp. Pì, chân nà đại trái ban chạp khuôn, trái miên sứt, ai kê prap, ai đăng nở bên chạp khuôn. Ông pì mùl hát nị ca chạp khuôn, nâng trái prap, ai đăng phliêm, ông pì ca cho bạc càn. Bày, bộc cơ nà đại ban chạp khuôn, rư không khuôn bị bọt prom toàn, Nâng trái ban nôm khuôn tư chung phu mốc trái khóm rư á nhá thơ na muối sáng tiết. Đại là á nhá đau cho bắp, ai bóng pinh mục nghe tổ lá ca khăn nô dạp bêl giang khlây bóng phật. Nâng trái ban chung nôn chung nét khăn nô dạp bêl xóm sọp rư trái đỏ lên. Ca khôn khuôn mà nụ, đang bây rung trăm ca chung nôn chung nét cư mần mên chìa vị thiên tu tớ tê. Phần tay ca ai nơi trái khôn Trời tại miền ca thì nế ca chô khuôn rộ bó chôn núc nơi bên sau nà ca. Rư nơi cớp đầm nạ ca đọt tay tiết nơi nị tệp thí hay trời miền mốc nông ca an vọt xa cọm. Buồn, chân nà, đại trời đọ hốt sẽ đầy phiếp, đòi ca khót khuôn, rư không khuôn, trời miền sứt đạ phiếp bản đắng, đàm bây ao tổ lá ca ai xâm nách đòi mần phần dịp bếp. Ông bí ní tế nứt chào nụ cô lập hiếp, nây ca khôn khuôn, nâng mong góp ở nơi cài khôn, ba ca khôn khuôn nụ, mân sở hợp cho ông. Đáp rằm, bánh hà cứ thả ta ca bóng phênh cách bì môn đau xa ban tổ la ca, xênh cài bì ông chùm nôn chùm nèo vị xa mánh, ban bóng cao chìa ca rủng lốp lưu miệt ra kháng lưu ní. Nóm ôi miên phát vị bạc chung phố ca thua sạch đây xa mạch rộp bó ca ria lấy. Nây ông chung nôm chung nè vị xa mạnh khăn ông tù la ca Campuchia.
ដែលមិនថិតក្នុងរាជណាសម្ព័ន្ធរបស់ខ្លួនដែរនៅក្នុងរាជណាសម្ព័ន្ធតុលាការព្រំប្រទល់កម្ពុជាបណ្ដឹងអន្តរប្រឆាំងនឹងដីកាទាំងនេះកិច្ចព្រមព្រៀងច្បាប់នៃអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាវិធានផ្ទៃក្នុងនិងច្បាប់កម្ពុជាមិនបានផ្ដល់សមត្ថកិច្ចណាមួយឲ្យសហជាតិក្រមសើមកេតនិងអង្គបរិយាជំនុំជម្រះដែលឬទេអង្គបរិយាជំនុំជម្រះយល់ឃើញថាខ្លួនអាចទាំងស្រុងតាំងពីពេលចាប់ដើមកិច្ចការ
ប្រតិបត្តិការរបស់ខ្លួនក៏ឯករាជ្យផងដែរនៅក្នុងរចនាសម្ព័ន្ធតុលាការជាតិដូច្នេះអង្គជំនុំជំនះវិសាមញ្ញក្នុងតុលាការកម្ពុជាគ្មានសមត្ថកិច្ចវិនិច្ឆ័យលើចំណាត់ការរបស់ស្ថាប័នតុលាការផ្សេងឡើយសហប្រាជ្ញាបានជូនសំអាងថាកត្តាមួយចំនួនដែលបានសង្ខេបនៅក្នុងរបាយការណ៍បង្ហាញពីឯករាជ្យភាពនេះដែលធ្វើឲ្យអង្គជំនុំជំនះវិសាមញ្ញក្នុងតុលាការកម្ពុជា คลายเจียสลากได้พิเศษหนึ่งมีนจะรักและขณะอ่อนระเจียดมาเผยในขนงการสนิทานองบริจุมนุมจุมเรียก็บานยุงลือสิกได้สำรักองจุมนุมจุมเรียสลาโตรบอตุลากาพิเศษในประเทศเซราลีโอนในขนงได้เรื่องรัฐอัญญาต่อตัวเฉียมวยหนึ่งซาเกนเคไทโล ដែលអង្គបរិយាជំនុំជំរះបានធ្វើការពិចារណាថាតុលាការនេះជាតុលាការអន្តរជាតិដោយហេតុថាតុលាការនេះបានបង្កើតឡើងតាមសន្ធិសញ្ញាការបង្កើតតុលាការនេះគឺជាការសម្ដែងឆន្ទៈរបស់សហគមន៍អន្តរជាតិដែលជាផ្នែកមួយនៃយន្តការស្វែងរកយុត្តិធម៌អន្តរជាតិហើយមានយុត្តាធិការក្នុងការកាត់សេចក្តីអក្រិតកម្មអន្តរជាតិធ្ងន់ធ្ងរ 21ដោយសារតែអង្គជំនុំជំនះវិសាមញ្ញក្នុងតុលាការកម្ពុជាមិនមានទំនាក់ទំនងផ្ទាល់ជាមួយតុលាការយោធាអង្គជំនុំជំនះវិសាមញ្ញមិនមានសមត្ថកិច្ចដល់ផ្ទាល់លើការសើរើចំណាត់ការទាំងឡាយរបស់តុលាការយោធាឬសើរើចំណាត់ការទាំងនោះថាតើវាស្របតាមច្បាប់កម្ពុជាដែរឬទេដូចគ្នានេះដែរ អង្គបរិយាជំនុំជំនះមិនឃើញមានភស្តុតាងបង្ហាញថាតុលាការយោធាបានបំពេញកិច្ចជំនួសអង្គជំនុំជំនះវិសាមញ្ញក្នុងតុលាការកម្ពុជាក្នុងការឃុំខ្លួនជនប្រជាជាតិឬគ្មានភស្តុតាងបង្ហាញពីសកម្មភាពត្រូវរើគ្នារវាងការិយាល័យរបស់អង្គជំនុំជំនះវិសាមញ្ញក្នុងតុលាការកម្ពុជានិងតុលាការកម្ពុជាយោធាឡើយនៅពេលសវនកម្ម សហមេធាវីរបស់ជនត្រូវចោតបានផ្ដល់ឯកសារមួយច្បាប់ក្នុងសំណុំរឿងហើយបានលើកឡើងថាឯកសារនេះបានមកពីតុលាការយោធាសហមេធាវីមិនបានលាតត្រដាងពីរបៀបដែលឯកសារមួយច្បាប់នេះត្រូវបានដាក់បញ្ចូលទៅក្នុងសំណុំរឿងហើយតាមការប្រមាលមើលទៅឯកសារមួយច្បាប់នេះមិនបានផ្ដល់ភស្តុតាងពីការជាប់លាប់ ជាប់ទាក់ទងរវាងអង្គជំនុំជំនះវិសាមញ្ញក្នុងតុលាការកម្ពុជាជាមួយនឹងតុលាការយោធាឬក៏បានបង្ហាញថាតុលាការយោធានិងតុលាការអង្គជំនុំជំនះវិសាមញ្ញត្រូវគ្នាក្នុងរូបភាពណាមួយក្នុងការឃុំខ្លួនជនត្រូវចោតក្នុងរយៈពេលទាំងអស់កន្លងឬក្នុងរយៈពេលណាមួយលើស8ឆ្នាំ 28 អង្គជំនុំជំនះវិសាមញ្ញក្នុងតុលាការកម្ពុជាបង្កើតឡើងបន្ទាប់ពីចៅក្រមទាំងអស់របស់ខ្លួនធ្វើសច្ចាប្រណិធានកាលពីថ្ងៃទី3ខែកក្កដាឆ្នាំ2006ដូច្នេះអង្គជំនុំជំនះវិសាមញ្ញមិនមានរូបរាងឡើយមុនថ្ងៃនោះការបំពេញកិច្ចដំបូងរបស់ចៅក្រមទាំងអស់គឺត្រូវបង្កើតវិធានផ្ទៃក្នុងដែលយកមកធ្វើជាមូលដ្ឋានក្នុងការចោទប្រកាន់ វិធានយ៉ាងនេះត្រូវបានអនុម័តនៅក្នុងកិច្ចប្រជុំពេញអង្គរវាងចៅក្រមហើយត្រូវបានបោះឆ្នោតបោះពុំផ្សាយកាលពីថ្ងៃទី20ខែមិថុនាឆ្នាំ2007ដូច្នេះទំនាក់ទំនងឬការបំពេញកិច្ចរបស់តុលាការយោធាជំនួសការិយាល័យណាមួយរបស់អង្គជំនុំជំនះវិសាមញ្ញក្នុងតុលាការកម្ពុជាមិនអាចកើតមានឡើយមុនថ្ងៃទាំងនោះឡើយ ចំពោះបញ្ហាដែលតុលាការយោធាបានអះអាងថាចំណាត់ការរបស់ខ្លួនមួយចំនួនបានធ្វើឡើងដោយផ្អែកលើច្បាប់ស្តីពីការបង្កើតអង្គជំនុំជំនះវិសាមញ្ញក្នុងតុលាការកម្ពុជាមុនពេលដែលច្បាប់នេះមិនទាន់បានធ្វើវិសោធនកម្មនិងក្រោយពេលវិសោធនកម្មរួចហើយនោះក្តីចំណាត់ការទាំងនោះមិនបានធ្វើឡើងតាមការបង្គាប់របស់អង្គជំនុំជំនះវិសាមញ្ញក្នុងតុលាការកម្ពុជាឡើយ
ចាប់តាំងពីឆ្នាំ1975
តាមការពិតចម្លើយរបស់សាក្សីអំពីព្រឹត្តិការណ៍នៅក្នុងមន្ទីរស.28មួយអាចយកមកធ្វើជាភស្តុតាងតាមអត្តន័យក្នុងវិធានហុកសបីបីខមួយនិងពីរ។30ពីរ។សាក្សីដែលរស់រានមានជីវិតមិនថាអ្នកទោសឬបុគ្គលិកសុទ្ធតែបានធ្លាប់ឆ្លងកាត់របបដែលសាហាវនិងគួរឲ្យភ័យរន្ធត់នេះ។សាក្សីមួយចំនួននេះបាននិយាយថាបាននិយាយជាសាធារណៈអំពីអារម្មណ៍ភ័យខ្លាចរបស់ពួកគេដែលឃើញមាននៅគ្រប់ទីកន្លែង។ខណៈពួកគេបំរើការងារជាឆ្នាំគុកនៅក្រ
ត្រួតត្រាដោយខ្មែរក្រហមនៅភៀកពីយប់នៃប្រទេសកម្ពុជា
Dampon some load, Nung chum rum chun pier clun, Chmu ban ba moon canong petitai. God bans are safe for the min lum. Man put the canong for what the roops and cap or bok attacks in yan, not band of bokot, or de ho. God card no poom a jar, leg hat compung tom, time a diet of bokot slap. Nung. God man ban the suo sok tok krua sa ro bok kot pi chnam 1979 da chnam 1996 doi ni hai mdai ro bok kot chua tha kot ban slap bat te hai 38 khnong khai mesa chnam 1999 chun trou chaot trou ban rok khoeng doi neak kasat 2 rup nou khnong srok samlot nong pe No pale at the bot nay car of curing rook court, no catch lies out of pip, ban trope subside, chisatina, got ban, quick clone mat. Sam's up on boon. A lenny, car per chum, no pip, the eye, the two carp on tier two, that cook or mojibut, goo min, honey pay moy, delta court, no quick clone bat madon tit. Size up. ចំពោះអង្គហេតុដែលមេធាវីរបស់ជនត្រូវចោតបានលើកឡើងថាជនត្រូវចោតគ្មានលិខិតឆ្លងដែនមួយច្បាប់សោះនឹងថាគាត់នឹងគ្រួសាររបស់គាត់ជាអ្នកក្រីក្រនឹងមិនអាចទប់ស្កាត់គាត់ពីការប៉ុនប៉ងរត់គេចខ្លួនបានឡើយបើសិនបើគាត់ត្រូវបានដោះលែងឬគាត់អាចលាក់ខ្លួនជានិរន្តរ៍ក្នុងប្រទេសកម្ពុជាដោយតែគាត់បានធ្វើកន្លងមកឬក៏ឆ្លងដែនដោយខុសច្បាប់ 41ដូចនេះអង្គបរិយជំរុំជំរះយល់ឃើញថាការគុំខ្លួនបណ្ដោះអាសន្នជាវិធានការមួយដ៏ចាំបាច់ដើម្បីធានាអំពីវត្តមានរបស់ជនត្រូវចោតក្នុងកិច្ចដំណើរការនីតិវិធី 3 តូចការពារសុវត្ថិភាពរបស់ជនត្រូវចោតវិធានផ្ទៃក្នុងវិធានហុកសបីបីខចុចបួន 42 តាំងពីពេលរកឃើញរូបគាត់ដោយអ្នកកសែតក្នុងឆ្នាំ1999ជនត្រូវចោតបានផ្ដាល់បទសម្ភារជាច្រើនដល់អ្នកកសែតនិងដល់អ្នកតំណាងរបស់គណៈកម្មាធិការជាន់ខ្ពស់ទទួលបន្ទុកផ្នែកសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិអំពីសកម្មភាពរបស់គាត់ក្នុងរបបកម្ពុជាប្រជាធិបតេយ្យនិងគាត់បានបញ្ជាក់អំពីតួនាទីរបស់គាត់ជាប្រធានមន្ទីរសន្តិសុខស.6 គាត់ប្រាប់អ្នកកសែតថាគាត់បានត្រៀមខ្លួនជាស្រេចហើយដើម្បីប្រាប់ឲ្យគេដឹងអំពីមេដឹកនាំដទៃទៀតនិងបានឲ្យព័ត៌មានលម្អិតជាច្រើនអំពីការរៀបចំរចនាសម្ព័ន្ធរបស់របបកម្ពុជាប្រជាធិបតេយ្យជាពិសេសការកំណត់អត្តសញ្ញាណមេដឹកនាំជាន់ខ្ពស់មួយចំនួននិងមុខងាររបស់ពួកគេ 43ការគម្រាមកំហែងដល់សុវត្ថិភាពរបស់ជនត្រូវចោត គឺកើតចេញពីជនរងគ្រោះនិងញាតិសន្តានរបស់ពួកគេនិងបុគ្គលិកធ្វើការរបស់គាត់នៅមន្ទីរស.21ឥឡូវនេះជនត្រូវចោតព្រមទទួលថាខ្លួនធ្លាប់ជាប្រធានមន្ទីរស.21ដែលនៅទីនោះអ្នកទោសរាប់ពាន់អ្នកត្រូវបានធ្វើទារុណកម្មមុននឹងសម្លាប់ដោយមជ្ឈបាយឃោឃៅដូចនេះ ជនរងគ្រោះនឹងញាតិសន្តានរបស់ពួកគេអាចប៉ុនប៉ងស្វែងរកការសងសឹកពួកគេបានទន្ទឹងរង់ចាំយុទ្ធធរអរិយៈពលកាលជាង 30 ឆ្នាំមកហើយហើយប្រតិកម្មរបស់ពួកគេអាចជាអំពើហិង្សាណាមួយប្រសិនបើពួកគេបានដឹងថាជនត្រូវចោតបានដោះលែងឲ្យមានសេរីភាពទោះបីជាការដោះលែងឲ្យមានសេរីភាពនេះអាចជាមិនអសន្នក៏ដោយ 44មេធាវីរបស់ជនត្រូវចោតបានពោលអះអាងថាជនត្រូវចោតបានរស់នៅដោយមានសេរីភាពពីឆ្នាំ1999ដល់ឆ្នាំ1996កើតសពំបួននឹងគ្មានការគម្រាមកំហែងណាមួយបានធ្វើឡើងចំពោះសុវត្ថិភាពរបស់គាត់នៅពេលគាត់ត្រូវបានរកឃើញដោយអ្នកកសែតគាត់ខ្លួនឯងបានបញ្ជាក់យ៉ាងច្បាស់ អំពីការព្រួយបារម្ភចំពោះសុវត្ថិភាពរបស់គាត់អ្នកកសែតឈ្មោះ
ខ្ញុំមិនចង់ឲ្យនរណាម្នាក់ដឹងអំពីទំនាក់ទំនងរបស់យើងគាត់បានប្រាប់ទស្សនាអ្វីពួកគេនឹងធ្វើឲ្យខ្ញុំគ្មានសេចក្តីសុខឡើយខ្ញុំគ្មានការសម្ងាត់អ្វីទេជាមួយទស្សនាអ្វីសេដ្ឋកិច្ចចុងបុព្វាប៉ុន្តែខ្ញុំមានការភ័យខ្លាចចំពោះមនុស្សនៅជុំវិញខ្លួនខ្ញុំខ្ញុំមិនដឹងថានរណាជាមនុស្សរបស់នួនជានរណាជាមនុស្សរបស់តាម៉ុកនរណាជាមនុស្សរបស់ខៀវសំផនខ្ញុំថាត់ក្នុងគ្រោះថ្នាក់ជីវិតរបស់
ខ្ញុំសូមជម្រាបថាខ្ញុំបានស្ដាប់ការសម្ភាសន៍របស់លោកសុនសេនជាមួយនឹងសិទ្ធិនយោបាយសាយសប្រាំក្នុងអត្តបទមួយទៀតដែលចេញផ្សាយក្នុងថ្ងៃដដែលអ្នកកសែតនេតហៃយើបានរាយការណ៍ថាឥឡូវអតីតកាលរបស់គាត់បានត្រូវបង្ហាញឲ្យដឹងដូចច្បាស់ជាព្រួយបារម្ភអំពីជីវិតរបស់គាត់ ជួនកាលគាត់និយាយខ្សឹបៗចំពោះឈ្មោះមេដឹកនាំខ្មែរក្រហមដោយបង្ហើបឲ្យដឹងតែអក្សរដើមឈ្មោះធ្វើដូចនេះអ្នកដែលស្ដាប់ឮមិនអាចស្គាល់អំពីឈ្មោះរបស់ពួកគេនៅថ្ងៃមួយគាត់សូមឲ្យបើកឡានទៅកន្លែងឆ្ងាយដាច់ពីគេដើម្បីនិយាយក្នុងឡានកុំឲ្យគេស្ដាប់ឮបាន 46 អង្គការសហប្រជាជាតិនិងអង្គការលើកលែងទោសអន្តរជាតិក៏បានសម្ដែងការព្រួយបារម្ភរបស់ខ្លួនចំពោះសវត្ថិភាពរបស់ជនត្រូវចោទនៅពេលនោះដែរតាំងពីពេលសម្ភាសន៍ជនត្រូវចោទបានប្រាប់ឲ្យគេដឹងអំពីអក្រិតកម្មនានាដែលបានប្រព្រឹត្តដោយពួកមេដឹកនាំខ្មែរក្រហមអង្គការលើកលែងទោសអន្តរជាតិ បានចេញផ្សាយអត្ថបទមួយដែលមានចំណងជើងថាសកម្មភាពជាបន្តនៅថ្ងៃទី 23 ខែមេសាឆ្នាំ1999ដែលក្នុងអត្ថបទនោះបានលើកឡើងថាជនត្រូវចោទអាចត្រូវបានសម្លាប់ដើម្បីកុំឲ្យគាត់ផ្ដល់សក្តិកម្មប្រឆាំងនឹងអ្នកដទៃទៀតដែលជាប់ពាក់ព័ន្ធនឹងអក្រិតកម្មនានា ប្រឆាំងនឹងមនុស្សជាតិ47អង្គបរិយជំនុំជម្រះរោគមិនឃើញនៅព័ត៌មានពាក់ព័ន្ធដែលថាការគម្រាមកំហែងដល់សុវត្ថិភាពរបស់ជនប្រជាជាតិបានថយចុះក្នុងរយៈពេលកន្លងមកនេះឥឡូវនេះអត្តសញ្ញាណរបស់ជនប្រជាជាតិបានត្រូវផ្សព្វផ្សាយជាសាធារណៈ សុវត្ថិភាពរបស់គាត់គឺស្ថិតក្នុងភាពគ្រោះថ្នាក់ជាងពេលណាណាទាំងអស់ 48ពីព្រោះតែប្រភេទនៃសារិកានេះការអនុវត្តទៅតាមសមរម្យរួមគឺជាហេតុផលមួយដ៏សមស្របអង្គបរិយជំនុំនេះយល់ថាការឃុំឃ្លាំបណ្ដោះអាសន្នគឺជាវិធានការមួយដ៏ចាំបាច់ដើម្បីការពារសុវត្ថិភាពរបស់ជនប្រជាជាតិ 4 តូចការរក្សាសណ្ដាប់ធ្នាប់សាធារណៈវិធាន 63 3 ខ 5 49 ប្រជាជនខ្មែរប្រហែល 1.7 លាននាក់បានស្លាប់ក្នុងរយៈពេល 3 ឆ្នាំ 8 ខែ 20 ថ្ងៃដែលរបបកម្ពុជាប្រជាធិបតេយ្យបានដឹកនាំប្រទេស ចំនួននេះប្រហែលជា1/4នៃចំនួនប្រជាជនទាំងអស់នាពេលនោះប្រជាជនខ្មែរភាគច្រើនក្នុងពេលបច្ចុប្បន្ននេះមិនត្រឹមតែជាអ្នកធ្លាប់រស់នៅក្រោមរបបឃោរឃៅរបស់ខ្មែរក្រហមនោះទេប៉ុន្តែបានបាត់បង់ញាតិសន្តានមិត្តភក្តិមួយឬច្រើនអ្នកហើយសັບទុយពីអ្វីដែលមេធាវីរបស់ជនត្រូវចោទបានលើកឡើង អង្គបរិយជំនុំជម្រះយល់ឃើញថាពេលវេលាកន្លងទៅមិនបានកាត់បន្ថយផលប៉ះពាល់
ในระบอบกัมพูชาประชาธิปไตยเลือกสังคมกัมพูชาเลยประชาชนเพียรเชิญได้บานฉลองการระบอบนี้ปีชนะเมื่อปวงบ่มบุญร้อยจัดสปรัมดอลชนะเมื่อปวงบ่มบุญร้อยจัดสปมบุญเติร์กบานเกิดตัวสกอลยางตุเลียธาบานตัวรองในจุ่มเงือสลดบะสมาร์ดใดบะสบาดเนี่ยจุ่มนี้ชื่อธา การจับดำสกามาเพียบตามเพลตุลาการในจุ่มพวงมกองจุ่มนุ่มจุ่มแนววิสามัญน้องตุลาการกัมพูชีอาจบังเกิดที่ฮานิเพย์ทำไมมุ่ยสำรับสังคมกัมพูชีปัญหานี้อาจนอมบังเกิดเมียนจุ่มมือทำไมในอารมณ์ควอลควายให้บังเกิดพอลวิบะที่อาวิจิเมียนดอลสังคมตามกระไร 5 สมุยมหาสนิบาตสหประชาชาติบานตัวสกอลทางองค์การกรรมเนี่ยได้บานประพฤติขนงอมลองเป็นในระบอบกัมพูชาประชาธิปไตยปีชนะเมื่อปวงบ่มบุญน้อยจัดสปรามดอกจัดสปรมบุญคือเนื้อใจเชียบปัญหาของวอลมวยดอลสังคมกัมพูชาก็โดยเชียบมนุษย์เสียดายรวมเลือกล้างเว้นท่า การรวมรูปทุนเฮาเลือกฉบับการบัญชีหนึ่งฉบับอันดับเจ็ดขนมอมลองปีในระบบการบัญชีประชาธิปไตยปีชนะเมื่อปวงบ่มบุญร้อยจัดสปรามดอกจัดสมบูรณ์ในใต้เจียปัญหาของวอลดอกคลั่งระบบสหกรมอันดับเจ็ดอย่างมูลตัวตัวสกอลท่าจุ่มนวลข้อตรึกระบบอุกฤษจนมาเนี่ยจุ่มผู้การรวมรูปย่างทุนเฮาจุ่มผู้ซึ่งมนุษย์ คือเจียดเทียบซ้อมมวยดอสำคัญในการซองสำนองนามวยประกอบโดยประสิทธิภาพดอลจนรองกลัว5 สปีสาวนาการจิตสาธารณะเลือกที่มวยระบบอ่องจมุนจมเนียวิสมัยขนงตุลาการกัมพูชีบานระเรียบจำล้างการปิดท้ายที่มาเพย์นั่งมาเพย์มวยใครวิจารณ์นำปีปวงปีนี้ บานบรรดาอเมริกาจับอารมณ์ยังคลั่งปีสำนักโปรเจกต์ปรอดกัมพูชีนังซาปอร์เมียนก็โดยเชียร์สหกรมอันดับเจ็ดเนี่ยโจรวมรอบโรยเนี่ยโดยเชียร์ปรเจกต์ปรอดเนี่ยซาปอร์เมียนองค์การกระทรวงทัพบาลนังสหกรมอันดับเจ็ดบานมกโจรวมสับสำนักการนี้จำนำอารมณ์นี้บังไฮเอคืนท้ากาวินิชัยตุ เนี่ยได้จากตัวเขาตระกูลพวกมังพอดจุ่มพวกกระดกรรมได้บานประพฤติขนมอมลองปีในระบอบประชาธิปไตยปีชนะเมื่อปวงบ่มบุญร้อยจัดสปรามดอกจัดสปรมบุญคือเนื้อใจเจียปัญหาของวอลมวยอย่างคลั่งนองเปลี่ยนปัจจุบันนี้สำรับประชาธิปไตยกัมพูชีนังสหกรมอันดับเจ็ด 5 สมัยออริยาเปลี่ยนเชียงซ้ำชนะมังไห ได้ประชาชนกัมพูชาบานตุนตึงรงจำในยุติธรรมจำเมื่อกาบันจบปัญหานิตรนภิบนังพอตางท่าเมียนเอาไว้บานการล้างขนมอมลองเป็นในเสาอเนกกรรมนี้ขนมประวัติศาสตร์ระบอบประชาชนขมาย 54ตั้งปีชนะเมื่อปวงบ่มบุญร้อยการสับบุญเมื่อจนเตร่เจ้าบานสกอลจิตสาธารณะถากวัด รอบเชียประเทศมนตรีซอสอนในซอกมาไพมวยมาซอมไพมวยได้ขมิ้นจ้าโปรสไลรอบปอนเนี่ยบานเตร่คมแข็งทวีติรุนกรรมนังสำหรับกอดเตร่บานคมขลุ่นตั้งปีเป็นนุ่มเมายืนสังคมท้ากอดหนังเตร่บานน้อมเยาว์เตร่จุ่มมุมอยู่แม่โตในจุ่มปวงมกอองจุ่มมุมอยู่แม่สลาดดับบงรอบปอองจุ่มมุมอยู่แม่วิสมัย นองตุลาการกัมพูชาในค่ายมิถุนาชนามปีปอมบําใบขามกโดยนี้สันดับทนอบสาธารณะนังเตร์บานนมคานประสันบากอดเตร์บานดอเลงในปีนี้5 สปรัมเมเทวีบานอาอังทาในเปิลจนเตร์จอดรุ่นนึกดอกเมียนสไรเพียบตามปีชนามจัดสมบูรณ์ดอกชนามเมื่อปอมบําบุญร้อยเก้าสมบูรณ์ สันดาปทนอบสาธารณะมันเตร์บานหนุ่มขานองบริจุ่มนุ่มจุ่มเนี่ยโยลคืนทาสถานอภิเษกคือข้อคณีสละปีสถานอภิเษกปัจจุบันไอ้เลยนี่คือทาอัตตสัญญาณจนประจอด
ចាប់តាំងពីពេលដែលគាត់ត្រូវបានរកឃើញអ្នកកសែតក្នុងឆ្នាំ1600កៅសិបប្រាំបួននិងបានធ្វើសេចក្តីប្រកាសជាសាធារណៈរបស់ខ្លួនពីព្រោះតែកាលៈទេសៈខុសគ្នានោះគ្មានហេតុផលដែលត្រូវជឿជាក់ទៅលើអតីតកាលដើម្បីយកមកបញ្ជាក់ថាសន្តាប់ធ្នាប់សាធារណៈនិងមិនត្រូវបានរំខានប្រសិនបើជនត្រូវចោទត្រូវបានដោះលែង 56ដោយផ្អែកលើមូលហេតុខាងលើអង្គបរិយាជំនុំជម្រះយល់ឃើញថាការឃុំខ្លួនបណ្ដោះអាសន្នជនត្រូវចោទគឺជាវិធានការមួយដ៏សំខាន់ដើម្បីរក្សាសន្តិភាពសាធារណៈ 57ដោយផ្អែកលើមូលហេតុខាងលើអង្គបរិយាជំនុំជម្រះយល់ឃើញថាសហជាតិក្រមសើមកេតអាចចេញដីកាឃុំខ្លួនមនោសនបានហើយមូលដ្ឋាននៃដីកានេះ នៅតែមានលក្ខណៈគ្រប់គ្រាន់អាចទទួលយកបានការដាក់ឲ្យស្ថិតនៅក្រោមការត្រួតពិនិត្យតាមផ្លូវតុលាការ 58ជនត្រូវចោទស្នើសុំអង្គបរិយាជំនុំជម្រះឲ្យដាក់រូបគាត់ស្ថិតនៅក្រោមការត្រួតពិនិត្យតាមផ្លូវតុលាការដើម្បីជាសំណងចំពោះការរំលោភលើកមុនលើសិទ្ធិរបស់គាត់ ដែលត្រូវទទួលបានការជំនុំជម្រះទោះក្នុងរយៈពេលមួយសមស្របក្នុងពេលការពារខ្លួនគាត់បានស្នើថារូបគាត់អាចដាក់ឲ្យឃុំខ្លួននៅក្នុងផ្ទះបានក្នុងពេលសាវនាការមេធាវីរបស់គាត់ក៏បានស្នើដែរថាជនត្រូវចោទអាចត្រូវបានដោះលែងក្នុងលក្ខខណ្ឌដូចតទៅនេះ 1 ជនត្រូវចោទផ្ដល់អាសយដ្ឋានរបស់គាត់ដល់អង្គបរិយាជំនុំជម្រះនិង 2 ជនត្រូវចោទត្រូវរាយការណ៍រាល់សប្ដាហ៍ដល់ប៉ុស្តិ៍នគរបាលដែលនៅជិតបំផុតមេធាវីទាំងពីរក៏បានបន្ថែមទៀតថាជនត្រូវចោទគ្មានប្រាក់គ្មានលិខិតឆ្លងដែនដូច្នេះគាត់មិនអាចចេញក្រៅប្រទេសបានទេ 59បានយល់ឃើញថា ក្នុងរឿងក្តីនេះឆ្លើយតបទៅនឹងលក្ខខណ្ឌទាំង 5 ដែលមានចែងក្នុងវិធាន 63 នៃវិធានផ្ទៃក្នុងទោះបីមានតែលក្ខខណ្ឌមួយក្នុងចំណោមលក្ខខណ្ឌទាំង 5 នេះគឺអាចយកមកធ្វើជាអំណះអំណាងគ្រប់គ្រាន់ក្នុងការឃុំខ្លួនបណ្ដោះអាសន្នជនត្រូវចោទបាននេះមានន័យថាការឃុំខ្លួនបណ្ដោះអាសន្នគឺជាវិធានការដ៏ចាំបាច់ ដើម្បីធានាអំពីសន្តិសុខដល់សាក្សីនិងជនត្រូវចោទរក្សាភ័ស្តុតាងធានាអំពីវត្តមានរបស់ជនត្រូវចោទក្នុងកិច្ចដំណើរការនីតិវិធីនិងរក្សាសណ្ដាប់ធ្នាប់សាធារណៈក្នុងកាលៈទេសៈនេះអង្គបរិយាជំនុំជម្រះពិចារណាថាជនត្រូវចោទមិនអាចដាក់ឲ្យស្ថិតនៅក្រោមការត្រួតពិនិត្យតាមផ្លូវតុលាការបានទេដោយហេតុថា ភាពចាំបាច់នៃការឃុំខ្លួនបណ្ដោះអាសន្នមានទម្ងន់ធ្ងន់ជាងលក្ខខណ្ឌទាំងឡាយដែលស្នើឡើងដោយជនត្រូវចោទ 60 ដូច្នេះយើងឃើញថាមានហេតុផលគ្រប់គ្រាន់ក្នុងការនិយាយថាទោះបីជាជនត្រូវចោទត្រូវបានដាក់ឃុំខ្លួននៅក្នុងផ្ទះក៏ដោយក៏នៅតែមានហានិភ័យខ្ពស់ចំពោះសុវត្ថិភាពផ្ទាល់ខ្លួនរបស់គាត់ ដោយបានបញ្ជាក់ពីមុនមកហើយថាជនត្រូវចោទនឹងត្រូវមកកាន់តុលាការអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាក្នុងពេលផ្សេងៗគ្នានៅពេលខាងមុខហើយមានការពិបាកណាស់ក្នុងការធានាអំពីសុវត្ថិភាពរបស់គាត់ក្នុងពេលធ្វើដំណើរពីផ្ទះរបស់គាត់មកកាន់អង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាហេតុផលនេះគឺគ្រប់គ្រាន់សម្រាប់អង្គបរិយាជំនុំជម្រះ ក្នុងការបដិសេធសំណើសុំរបស់ជនត្រូវចោទឲ្យដាក់រូបគាត់ស្ថិតនៅក្រោមការត្រួតពិនិត្យតាមផ្លូវតុលាការ 61 លើពីនេះទៅទៀត
on bore chum nung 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 mình chưa thúc chất chum phua lẹ khăn này ca đã ở thất nơi krom ca chút bình nất tam phá chú la ca đại on bore chum nung nung ai đã chanh nút ai thiên nhiên ông pi vót ở miền đồng bao chôn tôi cháu không pi sau là cá nâng ca ca pi nè được cây tiết đôi miền trai không vị thiên hậu sập buôn muối nơi vị thiên tây khăn ông pi sông sầm nòng hốc sập pi không sa đơn áp đang ở tô được bao xã mê tử vi được bao chôn tôi cháu bàn lự láng nơi không ca an vót biết sông đi thưa lang đòi này lừa lật ai lừa lật tập pho đại dương đại dương khơi tha chôn trời cháu cua trời ban đòi lên bị cua tại quan trời ban không khuôn khó cho bắp rứ ca không khuôn quan lơ hờ dạng pel cầm nót tam cho bắp đôi khang krom tha không ca này sầm rách ao đôi khuôn trời miên sầm non hay rai mặt thổ đòi lục càng gây yếu đại lập chặt tục chia sầm non sầm rạp ca không khuôn quát o dạ pêl bẩm bấy chân nằm ruộng chìa muối nâng dạ pêl này ca không khuôn mà đò xón nâng sầm rạp phía sân nạng cam đại quát ban là tua rống bị ca rủng lục xuất rồi bọc quát nông ca được tua ban ca chùm mừng đẹp nông dạ pêl muối sầm rộp rực đỏ lề nông ca rằng này sầm rạch đoan tiết tục dạ pêl bẩm bấy chân nằm đại không khuôn quát nông trở ban kết bằng châu lừa dạ pê này này tốt đại quát trở từ tuồng hai trở đo ca cắt bằng thoi tốt đo tây tiết đo quát đang bay chia sầm non sầm rập phía sân nạc cam đại quát ban từ tuồng rồng bị ca rụng lốp xuất rồi bọc quát nông ca từ tuồng ban ca chung mừng mừng ra nông dạ pê mùi xóm xóm rứt đỏ lên hốc sốc bầy đòi bị chá rân à lưu lật tập hòa nơi ca rốt khơi nhờ bó ong chung bố rê chung nông chung rê viên mình mến chứ ca xóm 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 rạp ong chung nông chung rê vừa xích đấy xóm rạch lưu chung nông chẳng phí kháng lưu nê ong bố rê chung nông chung rê mình miên hai phó xóm xóm nông ca thua xích đấy xóm rạch chung vô hai ca đi mùi mùi nơi phê đã tháp ban tổ la ca mùi xên tiết ai chạp dâu ở đường cái đây nê tơ chung nông rê nâng chênh xích đấy xóm rạch đòi toạc luôn đòi phải lưu phó tăng nâng ca đạc dịch đầy xoắn than xem xình. Hai đứa chân này, vì nị chai dịch đầy chỉ ai chỉ chăn chung phua mốc chân trâu chào. Mùi, bần đăng ở đâu ai chả chua dốc bán tam tùm rùng. Pi, xã hạ trái khóm xương kết bán an vọt chăn tiên hồ sất ở bọc luôn trâm trâu, khăn ông ca chanh dịch ca khung khuôn mà đò xoắn chân trâu chào. Bầy, mưu lực thân xâm rạp ca không khuôn mà nó xôn nơi tay miên lẹ khả nạng khu rụp khuôn. Bốn, bà đi xa cháu biết xông ở nơi khả khủng. Bàm, đồng con đi ca khủng, rồi bỏ xa hạ cháu khổng xâm kết. Hai mưu lực hai đầy mình chạy khăn ông đi ca xâm rạch không khuôn mà nó xôn, rồi bỏ xa hạ cháu khổng xâm kết. Trời ban chủng ngu đòi mưu lực hai đầy miên mình chạy khăn ông xa đi ca ni. Bàm mùi, bàn chung xôn mong rương phụng toàn lê xôn xôn mùi lưu đọc bóng bay châu khai bằng pi pi phong bằng pi o vô to co so cho so aoi tự aoi khai ra lai xa hạ cháy khom sư mù kết vinh đang bay chặt ca bằng to tàng cho bạp bằng pi bạc đề xa bằng đăng tơ đòi khâu nâng tê cho bạp bằng bay xa đi ca ni bắt lâu to va an ở lòng tam vị thiên chất sắp bằng pi đọc bay nay vị thiên tây khăn ông xa đi ca ni bạc ca chi xa thiên nạ đợt ngày tỷ bảy khai thủ chín năm bị quan bạc phì, bờ thiên con cà pìa, nom chôn trâu cháu trâu can mình đi không khèn, bờ cá bắt sau nà cả.